បាទសួស្តីបងប្អូនគ្នាបាទថ្ងៃនេះថ្ងៃទី20បងប្អូនណាបាទសម្រាប់ថ្ងៃទី20នេះបាទក៏ខ្ញុំបាទមានលេខឲ្យបងប្អូនដែរតែកន្ថាខ្ញុំឲ្យបងប្អូនមើលលេខឡូសិនហើយសម្រាប់ខ្ញុំក៏មានអឺលេខដែលបងប្អូនចង់លេងប្រភេទប៉ុសលេងអូប៉ុងណាមាន B C D អញ្ចឹងទៅបងប្អូនណា ចឹងបើសិនជាករណីបងប្អូនគិតថាបងប្អូនចង់បាទលេងបាទអូប៉ុសក៏ខ្ញុំមានបាទលេខឲ្យបងប្អូនដែរប៉ុន្តែកថានេះខ្ញុំឲ្យបងប្អូនទាំងអស់គ្នាមើលលេខឡូសិនបាទលេខឡូណាសម្រាប់លេខឡូថ្ងៃទី20នេះក៏ខ្ញុំឲ្យបងប្អូនទាំងអស់គ្នាលេងលេខបាទ683 83គុណហើយបើសិនជាករណីបងប្អូនគិតថាបងប្អូនចង់លេង លេខបងប្អូនអាច comment នៅក្នុងវីដេអូបានបងប្អូនណាហើយបងប្អូន comment ហើយបងប្អូនបើជួយចុច subscribe ម្នាក់មួយម្នាក់មួយទៅបាទនោះបងប្អូនទី1បងប្អូនទទួលបានវីដេអូថ្មីថ្មីបាទទី2បងប្អូននឹងទទួលបានលេខដែលបងប្អូនចង់លេងអ្នកខ្លះក៏គិតថាលោកគ្រូខ្ញុំចង់លេងប៉ុស្តិ៍ក្រោម BCD បាទខ្ញុំមានលេខឲ្យបងប្អូនដូចគ្នាបងប្អូនណាអញ្ចឹងបងប្អូនដែលគាត់មានចំណាប់អារម្មណ៍អីចង់លេង ក៏អាច chat មកបានឬក៏ comment នៅក្នុងវីដេអូមកបាទ comment វីដេអូដាក់លេខទូរស័ព្ទអឺដែលបងប្អូនមាន Telegram អញ្ចឹងណាបងប្អូនអាចដាក់លេខទូរស័ព្ទហ្នឹងមកបាទបងប្អូនទទួលបានលេខទៅលេងណាបានលេខទៅលេងហើយបើសិនជាឲ្យបងប្អូនគិតថាលោកគ្រូខ្ញុំចង់មើលតែវីដេអូទេអញ្ចឹងបងប្អូនចុច Subscribe ទៅឃើញហើយណា ចុចជាវម្នាក់មួយម្នាក់មួយទៅបងប្អូនឃើញវីដេអូរបស់ខ្ញុំបាទដែល upload ឲ្យបងប្អូនមើលជារៀងរាល់ថ្ងៃហើយអញ្ចឹងណាអញ្ចឹងបើសិនករណីបងប្អូនគិតថាបងប្អូនចង់បាទមើលបាទបងប្អូនចង់បានលេខឧត្តលេខឬក៏បងប្អូនចង់បានបាទលេខអូ BCD បាទតាមមួយគ្រាប់ក៏ខ្ញុំមានឲ្យបងប្អូនដែរហើយលេខមួយគ្រាប់នេះមិនមែនថាឲ្យតែលេខអូទេណាបងប្អូនគឺមានលេខត្រេងនិងអីស្រាប់អីបងប្អូនណាណាហើយមួយវិញទៀតបាទលេខឡូផ្សេងផ្សេងលេខឡូអីក៏បងប្អូនគិតថាលោកគ្រូខ្ញុំអត់ចង់បានលេខឡូដូចនៅក្នុងអឺវីដេអូលោកគ្រូទេខ្ញុំចង់បានលេខឡូផ្សេងបាទក៏ខ្ញុំមានឲ្យបងប្អូនដែរបងប្អូនណាបាទសម្រាប់លេខឡូហ្នឹងហ្នឹងហើយបាទក៏មានឲ្យបងប្អូនដូចគ្នាអញ្ចឹងបើសិនជាករណីបងប្អូនទាំងអស់គ្នាគិតថាចង់បាទបានលេខទៅលេងទី1គឺបងប្អូនជួយចុចជាវវីដេអូខ្ញុំម្នាក់មួយមួយមកចុច Subscribe ហ្នឹងណាហើយភាសាខ្មែរគេថាជាវអញ្ចឹងបើភាសាអង់គ្លេសគេចុច Subscribe អញ្ចឹងណា Subscribe ម្នាក់មួយម្នាក់មួយទៅបាទនោះបងប្អូននឹងទទួលបានលេខទៅលេងហើយទី1ទី2បងប្អូន comment នៅក្នុងវីដេអូម្នាក់មួយម្នាក់មួយមកណាកុំភ្លេចចុច comment ម្នាក់មួយម្នាក់មួយទៅបាទដើម្បីទទួលបានលេខទៅលេងពេលដែលបងប្អូន comment ហើយបងប្អូនដាក់លេខទូរស័ព្ទមួយមកអឺទូរស័ព្ទដែលមានលេខ Telegram ណាបងប្អូនណាបងប្អូនអាចមានប្រើចេះប្រើ Telegram ក៏បានដែរឬក៏បងប្អូនគិតថាលោកគ្រូខ្ញុំអត់មានចេះប្រើ Telegram ទេខ្ញុំចេះតែ SMS បងប្អូនប្រាប់ខ្ញុំមកខ្ញុំ SMS ទៅឲ្យខ្ញុំអត់ចេះកំណាញ់អីទេបងប្អូនណាហើយបងប្អូនតាមដានម្នាក់មួយម្នាក់មួយទៅបាទហើយលេខដែលបងប្អូនអឺខ្ញុំនឹងដាក់នៅក្នុងវីដេអូហ្នឹងបាទលេខទូរស័ព្ទតំណងសម្រាប់បងប្អូនដែលគាត់ចង់អឺបានលេខទៅលេងហ្នឹងបាទខ្ញុំបានដាក់លេខទូរស័ព្ទនៅខាងក្រោមវីដេអូហ្នឹងហើយបងប្អូនមើលទៅបងប្អូន chat មកខ្ញុំតាម Telegram ក៏បានបងប្អូនបាទ comment ជាលេខទូរស័ព្ទក៏បានណាបងប្អូនណាហើយមួយវិញទៀតបងប្អូនទាំងអស់គ្នាខ្ញុំសូមបើសិនជាអាចបងប្អូនអាចជួយ share មួយមួយទៅដើម្បីឲ្យអ្នកផ្សេងក៏បានឃើញដែរព្រោះអានេះគ្រាន់តែជាតម្រុយដែលខ្ញុំបង្កើតឡើងដើម្បីឲ្យបងប្អូនទាំងអស់គ្នាមើលអញ្ចឹងណាអ្នកខ្លះគាត់លេងចេះលេងដែរប៉ុន្តែគាត់អត់យល់អញ្ចឹងគាត់តែតែលេងគាត់អត់ដឹងថាទៅធ្វើម៉េចធ្វើម៉េចអញ្ចឹងបើសិនថ្ងៃនេះបងប្អូនមានចម្ងល់ចង់សួរបងប្អូនអាច chat សួរឬក៏ comment សួរនៅក្នុងវីដេអូហ្នឹងទៅបងប្អូនណាខ្ញុំនឹងបាទធ្វើឲ្យបងប្អូនហើយបងប្អូនណា ហើយសម្រាប់ថ្ងៃទី20នេះនេះសម្រាប់លេខលេខអូបងប្អូនណាសម្រាប់ថ្ងៃទី20បងប្អូនបាទនេះថ្ងៃទី20ខ្ញុំរៀបឲ្យបងប្អូនហ្នឹងបាទសម្រាប់ថ្ងៃទី20នេះគឺខ្ញុំឲ្យបងប្អូនទាំងអស់លេខ39បងប្អូនណាលេខ39ហើយសម្រាប់លេខឡូគឺខ្ញុំឲ្យបងប្អូនទាំងអស់គ្នាលេងបាទបាទ683ហ្នឹងហើយ683ហើយបងប្អូនគិតថាលោកគ្រូឥឡូវខ្ញុំចង់បានលេខបាទយកទៅលេងណាបងប្អូន comment លេខទូរស័ព្ទមួយមកបាទខ្ញុំនឹងដាក់លេខទៅឲ្យហើយបាទតាមរយៈលេខទូរស័ព្ទបាទបងប្អូនណា comment អ្នកមួយអ្នកមួយមកនោះបងប្អូននឹងបានបាទលេខយកទៅលេងបងប្អូនណាអញ្ចឹងសម្រាប់ថ្ងៃទី20បាទខែវិច្ឆិកាឆ្នាំ2020បាទ5នេះខ្ញុំឲ្យបងប្អូនទាំងអស់គ្នាលេងបាទបងប្អូនលេង20អឺលេង30លេង9បងប្អូនណា39ហើយម្សិលមិញបងប្អូនដែលគាត់បានលេខ6ទៅលេងហ្នឹងក៏ចូលដែរបងប្អូនណាចូលកាលណាវាមិនចំលេខត្រេងទេបងប្អូនណាវាចំលេខត្រេងប៉ុន្តែវាចូលលេខអូខ្ទង់ខ្ទង់6ហ្នឹងគឺត្រូវបងប្អូនណាត្រូវបងប្អូនបាទអញ្ចឹងបងប្អូនទាំងអស់គ្នាដែលគាត់មានចំណាប់អារម្មណ៍ចង់លេងបងប្អូនជួយជាវីដេអូអ្នកមួយមួយទៅហើយ comment លេខទូរស័ព្ទនៅក្នុងវីដេអូអ្នកមួយមួយមកបាទដើម្បីទទួលបានលេខទៅលេងហើយសម្រាប់អឺ លេខទូរស័ព្ទខ្ញុំនឹងដាក់នៅខាងក្រោមវីដេអូឲ្យបងប្អូនទាំងអស់គ្នាដើម្បីអាចទំនាក់ទំនងមកបានព្រោះលេខទូរស័ព្ទមាន Telegram ដែរបងប្អូនណាចឹងបងប្អូនអាចទំនាក់ទំនងមកខ្ញុំមកបើតាមរយៈលេខទូរស័ព្ទបាទហ្នឹងព្រោះដោយសារខ្ញុំអត់ដាក់ក្នុងវីដេអូទេគឺខ្ញុំដាក់នៅខាងក្រោមវីដេអូតែម្ដងបាទហើយបងប្អូនអាច comment សួរបានបាទខ្ញុំអត់កំណាញ់នឹងការឆ្លើយជំរាបបងប្អូនទាំងអស់គ្នាទេបាទអញ្ចឹងបងប្អូនអាចបាទ comment សួរបានបងប្អូនណាហ្នឹងហើយសម្រាប់ថ្ងៃទី20មានប៉ុណ្ណឹងទេបងប្អូនណាហើយកុំភ្លេចជួយចុច Subscribe ម្នាក់មួយមួយហើយចុច Share វីដេអូម្នាក់មួយមួយផងបងប្អូនណាអរគុណច្រើនបងប្អូនបាទអរ